កាលពីព្រេងនាយមានស្ត្រីចំណាស់មួយរូបគាត់មានកូនប្រុសម្នាក់ដែលហូបច្រើនហើយខ្ជិលធ្វើការងារអ្នកភូមិតែងហៅគាត់ថាបុរសកំជិលកូនណាក្រោកឡើងហូបបាយណែម៉ែប្រាប់ឲ្យហើយល្ងាចនេះយើងអត់មានអីហូបទេកូនបើកូនស្រឡាញ់ម៉ែកូនទៅស្ទូចត្រីនៅទន្លេទៅក្រែងបានត្រីខ្លះសម្រាប់មកហូបល្ងាចនេះហត់ណាស់ម៉ែអើយទោះកូនអង្គុយស្ទូចដល់ល្ងាចទៀតក៏មិនដឹងថាស្ទូចបានឬអត់ផងម៉ែឮគេថានៅទីនោះមានត្រីច្រើនណាស់កូនគ្រាន់តែទៅបោះសន្ទូចទៅវានឹងមកស៊ីហើយស្អែកនេះកូនត្រូវតែទៅរកត្រីឲ្យម៉ែបើមិនដូច្នោះទេកូនគ្មានអីហូបឡើយក្មេងកំជើរូបនោះអង្គុយស្ទូចពេញមួយថ្ងៃតែគាត់មិនដាក់នុយតើតែសោះគាត់ស្ទូចមិនបានសូម្បីតែត្រីមួយយកមកផ្ទះវិញហឺប្រលប់ហើយត្រឡប់ទៅផ្ទះសិនម្ដេចក៏ខ្ញុំត្រូវរងទុក្ខវេទនាបែបនេះបង្កើតវាមកធំប៉ុណ្ណានៃទៅហើយនៅមិនទាន់ចេះរកអីចិញ្ចឹមជីវិតទៀតអត់មានអីហូបអញ្ចឹងមិនបាច់ពិបាកទំពាណាម៉ែកូនឯកូនបើស្អែកខាន់ស្អែកម៉ែស្លាប់បាត់ទៅបានអ្នកណាចិញ្ចឹមកូនទៅនៅក្បែរភូមិមាននារីម្នាក់នាងជាមនុស្សឧស្សាហ៍ព្យាយាមនាងឃើញការលំបាករបស់ម្ដាយបុរសកំជិលនោះនាងបន្ទោសព្រំលិខិតដែលបណ្ដាលឲ្យគាត់រងទុក្ខវេទនាបែបនេះឯងឃើញស្ថានភាពគ្នាហើយបើឯងស្រឡាញ់រាប់អានគ្នាជួយនិយាយកូនស្រីឯងឲ្យរៀបការជាមួយនឹងកូនប្រុសគ្នាទៅដូចជួយគ្នាអញ្ចឹងគ្នាពិតជាអរគុណណាស់ចាំគ្នាសួរចិត្តកូនស្រីគ្នាសិនបើនាងព្រមគ្នាក៏មិនជំទាស់អីដែរកូនបានស្ដាប់ឮអស់ហើយបើម៉ែព្រមកូនក៏មិនថាអីដែរកូនព្រមទទួលបរិសុទ្ធនោះហើយឬចាស់ម៉ែគាត់ខ្ជិលពិតមែនតែគាត់មានចិត្តស្មោះមីងបានមកលេងផ្ទះយើងដើម្បីសួរនាំអំពីរឿងនេះប្រហែលជាវាសនាកូនត្រូវជួបជាមួយគាត់ម្នាក់នោះហើយមីងអរគុណច្រើនហើយណាកូនស្រីនៅផ្ទះបុរសកំជិលរៀបចំបាយជូនប្តីហូបទៅកូនថ្ងៃត្រង់ហើយចាស់ម៉ែតែគេតែងតែនិយាយថាតើតែធ្វើការទៅបានបាយហូបទុកឲ្យកូនប្តីសំឡាញ់អូនមានមាសវេទមន្តមួយដុំអាចជប់បាយបានអូនច្រឡំដៃធ្វើឲ្យជ្រុះវាបាត់ទៅហើយពេលមន់កំពុងស៊ីអង្គអូនដើររកតាំងពីព្រឹកមកដល់ពេលនេះនៅតែរកមិនទាន់ឃើញទេមែនឬអីអូនអូនមានមាសនោះពិតឬបើរកឃើញវាបងមិនបាច់ធ្វើការងារអីទេពីមួយថ្ងៃទៅមួយថ្ងៃបុរសកំជិលនោះទៅកាប់កាយស្រែយ៉ាងសស្រាក់សស្រាំរហូតដល់ស្រូវទុំអូនសំឡាញ់បងនៅតែមិនទាន់រកឃើញដុំមាសនោះសោះនេះហើយគឺជាមាសបងស្រូវនោះហើយបងកាត់ឆ្កាស្មៅធ្វើស្រែនឹងហើយគឺយើងកំពុងបង្កើតមាសស្រូវជាមាសអញ្ចឹងទេឬអូនសំឡាញ់អញ្ចឹងបងក៏ចេះបង្កើតមាសដែរពីថ្ងៃនេះទៅបងត្រូវតែខំប្រឹងប្រែងធ្វើវានោះគ្រួសាររបស់យើងនឹងមានក្តីសុខនិងសុភមង្គលគ្រប់យ៉ាងដែលពួកយើងបង្កើតដោយខ្លួនយើងវាពិតជាមានន័យណាស់បទពិសោធន៍គឺជាដំណើរដ៏វែងឆ្ងាយដែលធ្វើឲ្យពួកយើងមានទំនាក់ទំនងច្រើនជាមួយអ្នកដទៃ